កត្រឹមរយៈពេល72ខែចុងក្រោយពលគឺចាប់ពីថ្ងៃទី24ខែកញ្ញាដល់ថ្ងៃទី30ខែធ្នូឆ្នាំ2021អគ្គនាយកដ្ឋានការពីអាណែកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបងក្រាបការក្លែងបន្លំហៅកាត់ថា CCF នៃក្រសួងពាណិជ្ជកម្មចុះស្រាវជ្រាវបងក្រាបនិងរឹបអូសអ ல்க ុលក្លែងក្លាយបានសរុបចំនួន2983លីត្រនេះបើតាមការអះអាងរបស់មន្ត្រីអគ្គនាយកដ្ឋាន CCF នៃក្រសួងពាណិជ្ជកម្ម ចំនួននេះបានថយចុះយ៉ាងខ្លាំងបើធៀបទៅនឹងរយៈពេល72ខែដូចគ្នាមុននោះពលគឺចាប់ពីថ្ងៃទី9ខែកញ្ញាដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នោះអគ្គនាយកដ្ឋាន CCF បង្ក្រាបអ ல்க ុលក្លែងក្លាយបានចំនួន69465លីត្រឯណោះចំណែកការ២ជាងមួយខែមុននោះគឺចាប់ពីថ្ងៃទី1ខែសីហាដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021នោះដែរ អគ្គនាយកដ្ឋាន CCF នៃក្រសួងពាណិជ្ជកម្មដកដដែលបងក្រាបអ ல்க ុលក្លែងក្លាយបានចំនួន81132លីត្រក្រៅពីនោះទៅក្នុងរយៈពេល7ខែគឺចាប់ពីខែមករាដល់ដំណាច់ខែកក្កដាឆ្នាំ2021នោះអគ្គនាយកដ្ឋាន CCF បងក្រាបអ ல்க ុលក្លែងក្លាយបានជាង96តោនផ្សេងទៀតដូច្នេះជាសរុបទៅក្នុងរយៈពេលពេញ1ឆ្នាំ2021នោះ អគ្គនាយកដ្ឋាន CCF ដោយមានកិច្ចសហការពីក្រសួងស្ថាប័នពាក់ព័ន្ធនានានៅទូទាំងប្រទេសបង្រ្កាបអ ல்க ុលក្លែងក្លាយបានសរុបមួយសែន53580លីត្រនិងជាង96តោនពលគឺជាចំនួនដោះចោលសន្ធឹកសន្ធប់ចំណែកអ្នកពាក់ព័ន្ធត្រូវបានអប់រំណែនាំនិងកសាងសំណុំរឿងដោះស្រាយទៅតាមច្បាប់និងគម្រិតទូសារនុតោអគ្គនាយកដ្ឋាន CCF បានចាត់ទុកថាការច ara ចរអាកុលក្លែងក្លាយគឺជាការបំពានទាំងស្រុងទៅលើច្បាប់ស្តីពីកិច្ចការពីអ្នកប្រើប្រាស់ ដែលធ្វើឲ្យខាត់បងដល់ផលប្រយោជន៍សេដ្ឋកិច្ចនិងជាពិសេសធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខវត្ថុភាពនិងសុខ omial ភាពអ្នកប្រើប្រាស់ហើយវាក៏ជាការរាំងស្ទះដល់វិធានការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ផងដែរព្រោះអាល់កុលខ្លាញ់ខ្លាយពុំមានប្រសិទ្ធភាពក្នុងការសម្លាប់មេរោគឡើយហើយវានឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ទៀតផងដោយជាពលវិលមុខអួតចង្អោនិងអាចឈានដល់ខ្វាក់ភ្នែក អកេនយុគដ្ឋាន CCS បានបញ្ញុលថាគេមិនអាចមើលដឹងដោយភ្នែកទៅទេឬដោយហាត់ក្លិនបានឡើយចំពោះអាល់កុលคล้ายៗនឹងអាល់កុលពិតហេតុនេះអកេនយុគដ្ឋាន CCS បានអំពាវនាវយ៉ាងទទូចដល់អាជីវករទាំងអស់ឲ្យប្រកបអាជីវកម្មដោយដំណាលភាពនិងសមត្ថធព្រមទាំងឈលលើស្មារតីសុចរិតភាពក្នុងការទទួលខុសត្រូវដើម្បីឲ្យប្រទេសកម្ពុជារួចផុតពីជំងឺកូវីដ19ហើយអកេនយុគដ្ឋាន CCS ក៏បានក្រើនរំលឹកដល់សាធារណជនម្ដងហើយម្ដងទៀត មេត្តាពិនិត្យមើលស្លាកសញ្ញានៃការទទួលស្គាល់ឬអកលដែលមានប្រភពច្បាស់លាស់ជាមុនសិនមុននឹងតែងយកទៅប្រាយប្រាសជាការកត់សម្គាល់ក្នុងឆ្នាំ2021ដល់ដល់នោះ អគ្គនាយកដ្ឋាន CCF នៃក្រសួងពាណិជ្ជកម្មក៏បានចុះត្រួតពិនិត្យផលិតបងក្រាបនិងរៀបអុសតំណែងខុយគុណភាពតំណែងគ្មានគុណភាពតំណែងហួសកាលប្រតិឆេទប្រើប្រាស់និងតំណែងគ្មានច្បាប់អនុញ្ញាតបានរាប់តោនក្នុងមួយខែមួយខែរួមទាំងការចុះត្រួតពិនិត្យផលិតបរិមាណឬចំនួនប្រេងសាំងនៅតាមស្ថានីយប្រេងឥន្ធនៈនានានៅទូទាំងប្រទេសហើយក៏បានរកឃើញប្រេងសាំងមិនគ្រប់បរិមាណនិងបានដោះស្រាយទៅតាមច្បាប់ជាបន្តបន្ទាប់ផងដែរពីខ្ញុំឃុនសិខៀង PNN ភ្នំពេញ